ក្រុមហ៊ុនទេសចរស្កាយគីងសូមស្វាគមន៍ក្នុងឱកាសបញ្ចូលឆ្នាំចិនក្រុមហ៊ុនទេសចរស្កាយគីងបានមកយន្តហោះពីឈ្មោះទៅកាន់ប្រទេសចិនជើងយន្តហោះទី1ចំនួន 2,500 ខែមករាឆ្នាំ2012រយៈពេល 6 ខែ8យប់តម្លៃពិសេសត្រឹមតែ 625ដុល្លារប៉ុណ្ណោះដល់ជូនទៅកំសាន្តសិង្ហៃនិងទីកន្លែងផ្សេងៗទៀតជាច្រើនជើងយន្តហោះទី2ជើងយន្តហោះទី3ប្រភពយប់តម្លៃពិសេសត្រឹមតែ 625ដុល្លារប៉ុណ្ណោះដល់ជូនទៅកំសាន្តសិ